ជីកតាមមករណ្ដៅសោះបងប្អូនអរគ្នានិយាយពីថាឡើង10គីឡូហ្មងបងប្អូនអូយនិយាយពីថាមករណ្ដៅនេះគឺមើមច្រើនមែនតែនហ្មងនិយាយទៅគឺមើមឡើង4មើមណាបងប្អូនហើយនិយាយពីល្អមែនតែនហ្មងណាបងប្អូនអរគ្នាហើយបងប្អូនដឹងហើយថាដំឡូងនេះគឺដំឡូងអីចេះដំឡូងនេះគឺដំឡូងជ្រៅនឹងឯងដូចរាល់ឆ្នាំដែលខ្ញុំធ្លាប់ជីកបង្ហាញអញ្ចឹងណាបងប្អូនអរគ្នានិយាយពីថាអូយបងប្អូនហើយចំណេញមែនតែនហ្មងយើងជីកតាមរណ្ដៅទេគឺបានមើមដល់ទៅ4មើមឯណោះណាបងប្អូនខែនេះហើយចង់ជីកដំឡូងជ្រៅទៅកន្លែងណាក៏មានដើមដែរនិយាយទៅឲ្យតែឯងជីកអីចឹងណាបងប្អូនអរគ្នាដោយសារតែខែនេះហ្នឹងគឺខែរដូវដែលជីកដំឡូងជ្រៅណាជាពិសេសហ្នឹងគឺខ្ញុំនៅតាមចំការស្រាច់ចឹងហើយគឺចេញទៅពីផ្ទះ50-60ម៉ែត្រហ្នឹងគឺដល់កន្លែងជីកដំឡូងបាត់ហើយជីកដំឡូងនេះគឺនៅក្បែរដីឡូនិយាយទៅគឺនៅជាប់នឹងមាត់ថ្នល់តែម្ដងណាបងប្អូនដើរតាមហ្នឹងគឺឃើញឲ្យសតដើមដលងណាបងប្អូនអរគ្នាគាត់ថាកន្លែងហ្នឹងវាដុះរៀងច្រើនជាងអីចឹងហើយនិយាយពីថាបងប្អូនអើយនិយាយពីម្ដុំនេះវិញណានិយាយពីថាសតទៅដើមដលងនិយាយទៅគឺដើមច្រើនហ្មងបងប្អូនមកកដប់នេះគឺសឹងថា4-5គុំណាបងប្អូនគាត់ថាមួយគុំដែលខ្ញុំវាច់នេះគឺមួយគុំហ្នឹងគឺ3ដើមហើយចំណែកគុំនេះមួយទៀតនេះគឺឡើង4ដើមណាបងប្អូនអរគ្នាហើយយើងជីកដំឡូងហ្នឹងណាបើសិនជាជីកគុំណាដែលមានដើមច្រើនណាគឺចំណេញមែនតែននិយាយទៅគឺកាលណាដើមវាកាន់តែច្រើនមើមវាច្រើនតាមហ្នឹងអញ្ចឹងណាបើថាគុំណាដែលមានដើមតែមួយគឺមើមវាក៏តែមួយដែរប៉ុន្តែចំណែកដែលគុំដែលម្ដាយរបស់ខ្ញុំជីកនេះគឺមានដល់14ដើមដល់អញ្ចឹងទៅគឺមើមវាក៏4មើមដែរអញ្ចឹងណានិយាយទៅគឺវាចំណេញណាបងប្អូនហើយនេះមកកដប់ដែលខ្ញុំថាមិញហ្នឹងគឺនេះដើមនេះមួយហើយដើមនេះមួយទៀតនេះបងប្អូនឃើញចិត្តគ្នាហើយនឹងដើមដែលម្ដាយរបស់ខ្ញុំកំពុងតែកាប់នេះណានិយាយទៅគឺមកកដប់ហ្នឹងគឺស្រួលមែនតែននិយាយទៅវាដើមនៅចិត្តគ្នាអញ្ចឹងណាហើយម្ដាយរបស់ខ្ញុំគាត់ថាអានេះវាមាន4ដើមអញ្ចឹងហើយយើងជីកអាហ្នឹងទៅវាចំណេញអញ្ចឹងណាឆាប់បានអញ្ចឹងណាពូជីកតែមួយរដូវគឺបានមើមច្រើនតែម្ដងណាមិញហ្នឹងគឺចាំងបានតែខាងលើទេបងប្អូនដោយសារដីរឹងពេកចឹងហើយម្ដាយរបស់ខ្ញុំគាត់ថាចាំធ្លាក់ភ្លៀងមកចាំទៅជីកអីចឹងណាចៃដល់អីយប់ឡើងមានភ្លៀងធ្លាក់មែនបងប្អូនតែគាត់ថាភ្លៀងនឹងវាមិនភ្លៀងជាខ្លាំងប្រហែលទេចឹងហើយក៏គាត់ទៅជីកម្ដងទៀតអីចឹងណាដីរៀងផោជាងមុនអីចឹងណាបងប្អូនហើយនេះគឺដល់ក្បាលមើមហើយនិយាយពីថាក្បាលមើមប៉ុណ្ណមេជើងខ្ញុំហើយបងប្អូនអរគ្នាហើយបើសិនជាខ្ញុំអ្នកជីកវិញហើយបងប្អូនគ្រាន់តែឃើញក្បាលមើមប៉ុណ្ណឹងខ្ញុំឈប់ជីកហើយខ្ញុំដើរចេញបាត់ហើយប៉ុន្តែម្ដាយរបស់ខ្ញុំគាត់ធ្លាប់ជីកអីចឹងណាគាត់ថាក្បាលមើមដំឡូងជ្រៅគឺវាតែប៉ុណ្្នឹងឯងដល់ពេលយើងជីកកាន់តែជ្រៅបានមើមវាកាន់តែធំអីចឹងណាបងប្អូននិយាយទៅជីកដំឡូងជ្រៅនេះបើសិនយើងអត់មានការអត់ធ្មត់ទេគឺជីកអត់បានហូបទេបងប្អូនជាពិសេសក្មេងៗដូចពួកខ្ញុំអីហ្នឹងគឺដឹងតែជីកអត់បានហូបហើយប៉ុន្តែចាស់គាត់ធ្លាប់មានបទពិសោធន៍គាត់ធ្លាប់ជីកអីចឹងគឺគាត់តាមតលតបានមើមអីចឹងណាបងប្អូនណាបែបខ្លះហ្នឹងជីកដំឡូងជ្រៅលើកនេះនិយាយពីថាឧបសគ្គអើយឧបសគ្គបងប្អូនហើយនិយាយពីថាជីកនឹងភ្លៀងមកទៀតដល់បងប្អូនអើយនិយាយទៅគឺទៅជីកនឹងខ្ទង់ម៉ោង3ដែរហើយវាស្ទុំអញ្ចឹងណាដល់ពេលជីកមានណាធ្លាក់ភ្លៀងមកឡើងរាវបងប្អូនហើយរំតារាំងភ្លៀងហ្នឹងក៏ទៅជីកបន្ថែមទៀតអីអញ្ចឹងណាបងប្អូនតាមពិតទៅគឺជីកចិត្តបានដែរហើយនិយាយទៅគឺជីកបានឡើងជ្រៅនិយាយទៅគឺប្រហែលជា2ម៉ែត្រដែរអញ្ចឹងណាគាត់ថាវាមិនទាន់ផុតមើមដល់ពេលភ្លៀងអញ្ចឹងទៅក៏សម្រាកសិនដល់ពេលរាំងភ្លៀងក៏មកជីកបន្តទៀតអីអញ្ចឹងណាដល់ពេលភ្លៀងហើយអញ្ចឹងទៅគឺដីនឹងវារៀងស្អិតអញ្ចឹងក៏គាត់ស្រួលជីកដែរអញ្ចឹងណាហើយមើមបងប្អូនហើយមើលពីលើចេះទៅឃើញមើមតែ2មើមទេប៉ុន្តែវាកបាំងគ្នាបងប្អូននិយាយទៅគឺ4មើមណាមើមនេះគឺ4មើមវាកបាំងគ្នានៅពេលដែលយើងជីកឲ្យផុតមើមហើយបានយើងចាប់ដើមប្រលេះវាអញ្ចឹងណានិយាយទៅគឺមើលចេះទៅឃើញតែ2ទេហើយដំឡូងជ្រៅនេះគ្រាន់តែក្បាលមើមវាសឹងថាកន្លះម៉ែត្របាត់ដែរហើយកន្លះម៉ែត្រហ្នឹងគឺហូបអត់កើតទេដោយសារតែវាក្រហមវាចាស់អញ្ចឹងណាបងប្អូនអរគ្នាហើយចាប់ពីកន្លះម៉ែត្រហ្នឹងទៅចាប់ដើមរីកបន្តិចដងធំទៅអញ្ចឹងណាពេលថតចឹងឃើញរណ្ដៅដលងហ្នឹងគឺរាក់ទេប៉ុន្តែជាក់ស្ដែងនិយាយពីថាឡង2ម៉ែត្រជាងណាហើយធំទៀតរណ្ដៅហ្នឹងបើសិនយើងជីករណ្ដៅរៀងទូចពេកគឺយើងពិបាកក្នុងការយកដីចេញអញ្ចឹងបងប្អូនអាហ្នឹងផុតដល់ហ្នឹងហើយមានល្អសាច់ចេញដៃផាច់ឡើយហើយនេះម្ដាយរបស់ខ្ញុំគាត់ជីកឡើងផុតមើមបងប្អូននៅពេលដែលយើងជីកផុតមើមអញ្ចឹងកាត់តែក្បាលមើមវាហើយគឺអាលាស់ដកវាមក
ban lần sưu bờ sân dương chỉ dẹp ban phật mơm té lo mình có sang thao rừng cơ phong bông ôn tôi vừa chọp năng chích và đạch chọt và đạch anh trắng á bình dương lược màu ban trắng á bàn tay nó về để quạt chích phật mơm chạy tới cứ đọ màu sưu bàn tay này với nhau bông ôn vì bị lược máu vì miền này tôi là pì hay viên đâu tạ tu về thống mà cứ việc đạch bà này bàn tay dương nó anh ở chích vừa ban anh trắng á này mà này bạn này bạn ở đây hai bạn mình đang miền Tây thì sa bọt vô tròn vi tê tập lực do một ban buổi dương chôn đại đòn lên một ôn sa tại vì điên chiều đại chẳng hai cứ dương thôi trẻ tới nó pe đại dương ở chích áp sinh ban tới năng việt lệ tới cứ dương tiên lực giật màu tại mặt đòn mà sân chỉ việc bạn sẽ trôi được không nóng co do ban đây còn tha về điên của ba anh chẳng á chẳng hai cứ dương tròn việc chọp hai dương chẳng ở chích áp sinh các bạn đại bắn đúng mơ tao đi thòng mày chứ mơ mình được phim con này bạn cái bạn giờ cho nó mới tiệt thôi bạnกันmà mơ mình sau chỉ thôngประมาณ tê và phânกับพวนใด thì บางปอนปันแต่เวียนมันเตียนไปจีปีใหม่แล้วบางปอนออกนี่ให้ใช้ละอมเตียนบางปอนโอ้ยเงาเต๋อคือพอยละอ๋อนะบางปอนออกนี่เวียนี่เวียจังรัดมวยนี่วันนี้วิอัดตอนพอดมือหมดเป็นจังตัวลอยอย่างนั้นก็อัดระบบมาได้ตัวแต่จิตวิไทม์ตีได้จังนะมึงโอนบ่มจังเต้เชื่อจิตไปไทม์จังมีแต่ย่อจอบนั่งจอดประดับวีให้เลิกมาตีบันบานโดยซาแต่วิเชื่อได้จังวิจิตเต้ก็ย่อได้ลังเลือดบานได้ดูกันสะอาดสึกเชยบะละแบบมันอันนี้พอดมากลมเหมืออันนี้พอดตานอนติ๋งจิตพอดอัดพอดเตอันนี้พอดอันนี้จิตพอดได้เนี่ยđi cô chờ lùn kì mà lần đầu miền buôn mơ mình nhá cứ vô bà này hay mà đầu đi tiệt nó cứ viên đâu có bái lần đầu đang dân con là chích đây lần đầu mùi tiệt này tụm lẹ trôi tao không lần đầu cha tao cứ dân xia về tao cứ vô bà này hay mẹ anh đi cứ miền tái mình mơ tê để xa vì miền đầu tao mùi này chẳng á hay chích lươn này một ồn hơi xa tại vì miền đầu sạch dân con là chích tao mà chấm hiên tới lại vô tụm lôn năng bà này chẳng tốt bà này ha mà mơmนี่ฮะเกิดบ้านจิตดัดพดเมิมเตะเดซ่าแต่ไม่เดืองหรือเงิดได้เดืองยุบได้จังหายคือจิตดัดวิโยตรำนังแต่มาดองนะให้นามวยวิเมียนแต่เมิมพองจังหายคือเชลจิตปตอตีคือดัดโยแต่พนังบ่าวนะบางปนออกนี่ให้นี่ปตอจิตบ้านนะบางปนอยู่ไปท่าตำเรียบตำลงนี่ฮะคือโดดกอดออกมองบางปนสโลนนะบางปนออกนี่เคยจังให้นะบางปนอยู่เต้าคือด่ามากระตอนังอดจังออกตีให้มากระตอนี่ฮะบางปนอยู่ไปท่าเงาใบบนเตะฮะอดจังออกพองโดยซาแต่เมิมนังวิจารณ์นะบางปนออกนี่ใช่ดูใช่หนูไอ้น้องก็มากโลเต้าหนึ่งนั่นไหมกันปนล่างวันดับกะโลมากลมว้าวดอกกอให้ตัวปีใบตึกหายนั่งมันจับดาวเรือกลงนั่งมอเลี้ยงตึกระบายดัชเงาจังนะใหญ่เต้คือตุ่มรอบบ่อปุ่นย้อมนับไปได้จิตตุ่มลงบานหายนั่นคือดัชเงาหอบถึงหยบนั่งแต่ดองบุ้ยตุ่มลงนั่งไปสั่นยืงตกมาหยบหรือปีหยบกอเวียเสาช่างได้เวลาจ่ายจังนะไปยืงจิตบานเพลียมทำไมแจ๊คือเงาเต้คือพอยละอให้ช่างเตียนจังนะบุ้งนักเนี่ยให้ยังเงานี่ไปสั่นจังจัดสะบอกบานได้เป็นแต่สำหรับยังวิ่งขณะยังจัดสะบอก
វាលះហាលួយចឹងណាបងប្អូនវាលួយយ៉ាងក្រៅចឹងបើសិនយើងទុកក្នុងសបកយើងគ្រាន់តែលាងវាសម្អាតដីចេញហើយយើងយកកបិតមកចិតសបកចេញនៅពេលដែលឆ្អិនវិញគឺវាងាយស្រួលជាងចឹងណាវាអត់រលួយចឹងទៅនៅពីក្មេងក៏អញ្ចឹងដែរបងប្អូនឲ្យទៅជីកដំឡូងបានពេលល្ងាចឡើងគឺយប់ឡើងណាហូបបាយហូបអីហើយហ្នឹងម្ដាយរបស់ខ្ញុំគាត់ចែងតែស្ងោរចែកកូនហូបអីចឹងណាហើយជ្រក់មួយស្ករសដោយសារតែអត់មានស្ករក្រហមបើសិនជាមានស្ករក្រហមវិញបងប្អូននិយាយវាថាត្រូវគ្នាបងប្អូននិយាយទៅឆ្ងាញ់ហ្មងវីដេអូរបស់ខ្ញុំបានដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការតាមដានរបស់បងប្អូនតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ